sao không? Hello, hello. Three, two, one. Let's go for a play. I'm the theater. I'm the record. I'm the theater. I'm the theater. Let's go for a play. Let's go for a play. I'm the theater. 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 I'mនៅក្នុងណាឡៃហើយយកនៅក្នុងណាឡៃហើយកប៉ុកបន្ទាយអំពិលឡើងឡានណាមកណាមកមកនេះនេះកន្លោះគឺនេះនេះគឺជាទទួលភាពវិសាកម្ពុជានៅក្នុងវត្តប្រាសាទព្រះជាសម្រងនៅក្នុងទឹកដីខេត្តអរមានជ័យមានញាតិកូនស្រីនៅនេះមកទៅមកហ្នឹង Hello យកញោមបតំខាងប្រទេសអុយកាណាទៅគាត់ទៅគាត់បានទេណាណាបានទៅទេណាអត់ទេណាទៅទៅសុំកន្លែងមកទេគូអ្នកទៅទេបាទបងណារបានយូរទៅមិនជួមើលមកណែមើលណាមកមកមកប្រតិភពកាហើយវិសាកម្ពុជានៅវត្តប្រាសាទវិជាសំរោងជំនុំអឺមិនបាក់ឃើញយើងដាក់មួយទូនេះឯងគាត់តម្លាក់ហ្នឹងLet's go.
ាចូលពួកគេទៅឆ្ងាយនេះគឺបនវិសាកម្ពុជានៅក្នុងវត្តប្រាសាទវិជាសំរោងតលាក់អត់ទេអានឹងចាំក្លាតលាក់ទៅនោះគេថាគេថារកកម្មរាគេថាគេអូទៅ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 I'm going to go to the hospital.
ហើយជើងមកសុំកាករតនីណាគុំម្ចាស់គុំគុំព្រះអង្គមានណាណាដែលនៅក្នុងវត្តប្រាសាទរាជាសម្រងយើងហើយព្រមទាំងបងគ្រូលោកថាទៀតក៏សុំនិមន្តមកទីនេះទៀតណាហើយក៏តតណាគ្រូថាណាដើម្បីយើងនឹងរៀបចំប្រកកម្មវិធីជាបន្តទៅទៀតណាហើយចឹងឲ្យយកមកនេះពេលមួយបាត់ទៅបងលោកញ៉ាំឡោមញ៉ាំឡោមទៅលត់គេ